សួស្តីមិត្តភក្តិអរគ្នាសូមស្វាគមន៍មកកាន់ Channel ម៉ូតូ Cross OA ថ្ងៃនេះគឺកិត្តិយសមែនទែនគឺមានម៉ូតូ2សម្រាប់ចែកជូនអ្នកនរគ្នាបាទគឺ MSX 015 មួយហើយនិង Yamaha មួយអឺដោយសារតែប៉ុន្មានថ្ងៃនេះគឺវាមេឃភ្លៀងជាប់បាទអញ្ចឹងវាពិបាកដែរក្នុងការធ្វើវីដេអូហើយឥឡូវក៏បានចែកជូនអ្នកនរគ្នាបាទអានេះគឺជា MSX ដែលលេងអ្នកនរគ្នាមើលអញ្ចឹងគឺធម្មតាដែរប៉ុន្តែតាមពិតគឺវាលេងអស់ច្រើនមែនទែនអឺហើយឥឡូវហ្នឹងគឺ MSX ឃើញថាដូចវាមានសន្ទុះឡើងវិញអ្នកនរគ្នាបាទដោយសារតែមួយរយៈចុងក្រោយហ្នឹងគឺពេញនិយមជិះវិញហើយអ្នកនរគ្នាបាទអញ្ចឹងមាន MSX ជិះគឺទៅហើយបាទហើយខ្ញុំនឹងរៀបរាប់ខ្លះខ្លះគាត់ថាអាចបានដឹងទីតម្លៃអីទេអ្នកនរគ្នាបាទម៉ូតូហ្នឹងអឺហើយក៏មានដូខ្នងហើយលេងហើយសម្រាប់ទុកកាពីឌូលសំាំងដដែលទេសំាំងស្ងាត់ដដែលទេក៏កម្មលយដែរកម្មអមសិករបស់ខ្ញុំមុនក៏កម្មយ៉ាងដែរប៉ុន្តែអ្នកនរគ្នាឃើញអញ្ចឹងមែនអមសិករបស់សង្កពួយទេណាអ្នកនរគ្នាគឺអមសិករបស់ជប៉ុនមកអានេះហើយបិឆោតទេហើយកាទេអមសិនហើយនឹងសម្រាប់ការពារឌូលហ្នឹងវាអាចជួយយើងបានខ្លះបាទហើយអមសិករហ្នឹងគឺដៃរបស់វាគឺដៃ7ពណ៌ស្អីគេបូមកគេទេដៃប្រាស់ខ្ញុំភ្លេចបាត់ហើយអ្នកនរគ្នាបាទនឹងខ្ញុំអ្នកនរគ្នាអធិស្ឋានហ្នឹងអានេះអាកំពុងបថយកដៅអានឹងអាសេរីថ្មីអ្នកនរគ្នាបាទសេរីនេះរបស់ខ្ញុំដាក់ Exciter គឺវាសេរីចាស់អានេះគឺវាសេរីថ្មីគឺលយមែនទែនអញ្ចឹងអ្នកនរគ្នាអាចទិញដាក់លេងទៅបានថាវាជួយបានអីណាស់ណាទេគាត់ថាយើងដាក់ទៅវាល្អមើលហើយគាត់មានដាក់គម្របផុកការពារផុកអីយ៉ាងដែរហើយគេដូចអត់ស្ូវពេញនិយមលេងទៀបអីដូចពីមុនទេអ្នកនរគ្នាបាទឥឡូវពីច្រើនគេពេញនិយមលេងប៉ុន្តែគេលេងខ្ពស់ហើយមានគុជនៅសងខាងគុជកដាលទៀតហើយគុជកដាលយើងត្រូវការប្រើទាំងហាលដើម្បីកម្អោយវាក្តៅហើយបើមានសម្លេងរំខានហ្នឹងអ្នកនរគ្នាអធិស្ឋានផងអត់ដឹងថាឥឡូវគឺខ្ញុំនៅវត្តទេបាទមានឮមីក្រូឬអីខ្លះហើយអឺហើយកំប៉ុងប្រេងដៃមុខក៏លេងដែរម៉ូតូមិញហ្នឹងហើយឥឡូវនេះចូលឲ្យយ៉ាមហាមួយទៀតគាត់ថាវាអត់សូវលេងអីច្រើនណាស់ណាទេអ្នកនរគ្នាបាទអឺគឺម៉ូតូហ្នឹងគឺម៉ូតូស្បែកកម្មអ្នកនរគ្នាភ័យច្រើនឃើញម៉ូតូហ្នឹងគេយកទៅសដោងលម្អបាទគេយកទៅកែសដោងលម្អគឺវាធន់មែនទែនម៉ាស៊ីនម៉ូតូយ៉ាមហាហ្នឹងគឺតែម៉ាស៊ីន 110cc ទេហើយមានដាក់គុជនៅខាងក្រោមនេះអឺហើយមានគម្របច្រវាក់អីតិចតួចហើយកម្មត្រាក់អ្នកនរគ្នាឃើញកម្មអញ្ចឹងបាទគឺកម្មត្រាក់កម្ម7ពណ៌គាត់ដូរទៅកម្មដែរខ្នងដដែលអ្នកនរគ្នាបាទគឺម៉ូតូម៉ាស៊ីន110ទេប៉ុន្តែលម្អឿនវាគឺគូសំដែរអ្នកនរគ្នាបាទគឺខ្ញុំហ៊ាននិយាយគាត់ថាដឹងតែគូសំហើយដឹងថាម៉ូតូនឹងខ្លាំងគាត់ថាវារៀនស៊ីសាំងហើយនេះមុខរ៉ូយ៉ាល់អាកញ្ចក់2ជាន់មុខរ៉ូយ៉ាល់កញ្ចក់2ជាន់លយមែនទែនបាទហើយម៉ូតូនឹងចាំឲ្យទីគឺបើកភ្លើងឲ្យអ្នកនរគ្នាមើលបាទហើយមានដាក់ LED ដាក់ភ្លើងគុជដាក់អីហ្នឹងទៅគឺវាមួយយ៉ាងដែរហើយនិយាយតាមត្រង់គឺម៉ាស៊ីនម៉ូតូហ្នឹងគឺខ្ញុំស្រឡាញ់មែនទែនអ្នកនរគ្នាបាទគឺរូបរាងម៉ាស៊ីននេះគឺស្អាតមែនទែនហើយវាធន់និយាយទៅគឺវាសាច់ធន់វិញ Exciter គឺអត់ធន់ដល់ Yamaha ហ្នឹងទេអ្នកនរគ្នាបាទគឺយកទៅសដោងលម្អអីមួយថ្ងៃតងាកអត់អីទេនេះគឺជាអំពូល LED របស់វាបាទពូសអហើយម៉ូតូហ្នឹងមិនចាំប្រឆេះចាំអីទេគាត់អាកាច់សោមកបើកភ្លឺមកដូច MSX អញ្ចឹងអ្នកនរគ្នាបាទគឺលយមែនទែនគាត់ថាម៉ូតូហ្នឹងក៏មានអីច្រើនគាត់តែបើតាមខ្ញុំមើលក្នុង YouTube គឺគេអាចដែរបង្ហាញទេម៉ូតូហ្នឹងគឺកម្រមានមែនទែនហើយមានបិទខ្មៅប្រេងម៉ាទូម៉ូតូទាំងអស់គឺបិទខ្មៅប្រេងទាំងអស់កន្លែងដួលបាទហើយអត់មានអីទៀតទេនៅបាត់ដបងបាទម៉ូតូមានពុនមានអីត្រឹមត្រូវបាទហើយមានដាក់កណ្ដុងដាក់កន្លែងដាក់ទឹកជាទុលយើងអាចសេរីបានសេរីឲ្យវាខ្ពស់ទាបអីបានចង្កឹះលេខសម្រាប់ដាក់ទឹកគាត់ណាហ្នឹងក៏ចតុលហ្នឹងសម្រាប់ម៉ូតូ MSX ទៀបអីគឺអាចយើងសេរីឲ្យទៀបឲ្យខ្ពស់បានហើយចតុលវារៀងប្រឡាក់ដីបន្តិចបាទគឺមានតែប៉ុណ្្នឹងទេអ្នកនរគ្នាគឺដូចអត់មានអីទៀតទេគឺធម្មតាធម្មតាទេគាត់ណានេះ013អ្នកនរគ្នាបាទម៉ូតូហ្នឹង013និយាយតាមចាស់គាត់ដែរដឹងខុសដឹងត្រូវទេអ្នកនរគ្នាបាទហើយបើខុសក៏សូមអធិស្ឋានផងបាទដោយសារតែខ្ញុំទៅស្គាល់ដែរហ្នឹងសេរីហ្នឹងហើយក៏មិនដឹងថាគេហៅម៉ូតូអីដែរអ្នកនរគ្នាបាទគាត់ដឹងតែគេហៅតែ Yamaha Yamaha អញ្ចឹងហៅតាមគេទៅហើយដឹងតែម៉ាស៊ីនវា110បាទហើយអញ្ចឹងវីដេអូក៏មានតែប៉ុណ្្នឹងទេបាទបើមានកំហុសខុសឆ្គងសូមពុកម៉ែបងប្អូនអធិស្ឋានផងបាទចាំជួបគ្នានៅវីដេអូក្រោយ